ណាក៏បានដែរ។បន្តមកទៀតឥឡូវខ្ញុំចូលតាម Partner App បន្តមកយើងចុចទៅកាន់ Dual Care។ OK អញ្ចឹងនៅពេលដែលបងចូលដល់កន្លែងហ្នឹងហើយបងត្រូវការចូលទៅកាន់ tool របស់យើង ហើយកន្លែងដែលយើងត្រូវការset up ហើយទៅបានបន្ទុកហ្នឹងគឺកន្លែង add device ទៅកាន់ cloud កន្លែងនេះបង។ អញ្ចឹងនៅពេលដែលយើង set up កាមេរ៉ាអីហើយយើង LAN ជាមួយគ្នាយើងចុចកន្លែង add device to cloud ហ្នឹងមកហើយយើង select device របស់យើងដែលតឡើងបានហ្នឹង upload ទៅ cloud ទាំងអស់។អញ្ចឹង device ដែល upload ដំបូងគេហ្នឹងមានន័យថាជាការ verify អត់ជាការធ្វើ activation ហើយចាដំបូងហ្នឹងយើងបានបន្ទុករៀងច្រើន។បន្តមកបន្តពីហ្នឹងទៀតមកយើងគិតទៅលើបន្ទុកវិញគឺក្នុងមួយគ្រាប់បាន0.8អញ្ចឹងណា។ឧទាហរណ៍ថាយើង scan កាមេរ៉ាមួយចំនួន40បន្ទុកអញ្ចឹងពេលដែលយើងចាប់វាចូលទៅ cloud យើងអាចបាន20ជាងទៅ30បន្ទុកទៀតនេះ។អញ្ចឹងយើងអាច update add device ទៅកាន់ cloud ហ្នឹងមកតង់ទៀតដើម្បីយើងបានបន្ទុកមួយសារទៀត។